សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃមុនជួបគ្នាជាមួយនឹងឆាអណ្ដាតគោពងក្រងថ្ងៃនេះក៏ចង់បង្វែរអារម្មណ៍បងប្អូនទាំងអស់គ្នាមកសាកល្បងស្លម្ជូរគ្រឿងសាច់ទាពងអង្ក្រងម្ដងបងប្អូនចង់ដឹងថាសម្លមួយមុខនេះមានរសជាតិឆ្ងាញ់យ៉ាងណាចឹងហើយយើងទៅទស្សនាទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រើទាកប៉ាមួយក្បាលមានទម្ងន់1គីឡូ7ខាំចំពោះពងក្រងខ្ញុំប្រើកន្លះគីឡូតាមពិតថ្ងៃនេះបងប្អូនអត់មានកម្រងថានឹងស្លសម្លមកនេះទេប៉ុន្តែដោយសារដើរផ្សារព្រឹកមិញទៅក៏ឃើញថាមានពងក្រងល្អល្អមែនទែនហើយក៏លេខមើលទៅក៏ឃើញមានទាមួយក្បាលល្អទៀតអញ្ចឹងហើយក៏សម្រេចចិត្តថាបើសិនជាយកមកស្លមកជូរគ្រឿងជាមួយសាច់ទានេះមិនដឹងថាឆ្ងាញ់យ៉ាងណាអញ្ចឹងហើយក៏សម្រេចចិត្តថាទិញទាហ្នឹងដើម្បីស្លមកជូរគ្រឿងពងក្រងដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាតែម្ដងឥឡូវនេះដល់ពេលស្លហើយអញ្ចឹងហើយយើងទៅស្លទាំងអស់គ្នាដំបូងខ្ញុំចាប់ដើមដាក់បំពងខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសចំពោះខ្ទឹមក្រហមខ្ញុំអត់បុកទេខ្ញុំដាក់ទាំងមូលបែបនេះហើយខ្ញុំគ្រាន់តែចិញ្ច្រាំខ្ទឹមសហើយម្ទេសយើងដាក់ទាំងមូលបែបនេះដូចគ្នាបន្ទាប់ពីខ្ទឹមសរៀងឈ្ងុយបន្តិចហើយខ្ញុំចាប់ដើមដាក់គ្រឿងបុកចូលហើយខ្ញុំចាប់ដើមដាក់ប្រហុកចូលរួចហើយយើងកូរចូលគ្នាឲ្យសព្វបែបនេះមកនៅពេលដែលប្រហុករបស់យើងសព្វជាមួយនឹងគ្រឿងបានល្អបន្តិចហើយខ្ញុំបន្ថែមជាមួយនឹងទឹកត្រីបន្តិចទៀតទឹកត្រីនិងគ្រឿងរបស់យើងចូលសព្វគ្នាល្អហើយខ្ញុំចាប់ដើមដាក់សាច់ទាចូលចំពោះសាច់ទាបើសិនជាបងប្អូនចង់យកទៅរំលីងឲ្យអស់ទឹកប្រៃសិនក៏បានដែរប៉ុន្តែខ្ញុំថ្ងៃនេះអត់រំលីងទេបងប្អូនខ្ញុំចង់ស្លបែបនេះម្ដងនៅពេលដែលយើងកូរសាច់ទាជាមួយនឹងគ្រឿងរបស់យើងហើយយើងគ្របទុកហើយឃើញថាដាច់ទឹកប្រៃហើយខ្ញុំចាប់ផ្ដើមដាក់គ្រឿងទេសផ្សេងផ្សេងចូលដំបូងខ្ញុំដាក់ម្សៅស៊ុបខ្នុរអំបិលស្ករត្នោតប៊ីចេងនៅពេលដែលយើងដាក់គ្រឿងទេសយើងរួចរាល់ហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វល្អបន្ទាប់មកខ្ញុំគ្របទុកមួយសន្ទុះសិនបន្ទាប់ពីយើងគ្របទុកមួយសន្ទុះហើយឥឡូវនេះឃើញថាសាច់ទារបស់យើងហ្នឹងក៏រៀងស្ងួតទឹកបន្តិចហើយដែរហើយខ្ញុំចាប់ផ្ដើមបន្ថែមទឹកដើម្បីរំងាស់សាច់ទាឲ្យផុយបន្ទាប់ពីយើងដាក់គ្រឿងទេសរបស់យើងរួចរាល់ហើយខ្ញុំចាប់ផ្ដើមកូរច្របល់សាច់ទារបស់យើងឲ្យសព្វល្អជាមួយនឹងគ្រឿងរួចហើយយើងគ្របទុករហូតដល់ដាច់ទឹកស្ងួតបានល្អទើបយើងបន្ថែមជាមួយនឹងពងអង្ក្រងរបស់យើងចូលឥឡូវនេះឃើញថាល្មមដល់ពេលយើងដាក់ទឹកហើយបងប្អូនអញ្ចឹងហើយខ្ញុំបន្ថែមទឹកស្អាតចូលនៅក្នុងសម្លរបស់យើងចំពោះទឹកខ្ញុំអត់ប្រើច្រើនពេកទេសម្លរមួយមុខនេះខ្ញុំយកទឹករៀងខាប់ខាប់ដែរ
ៅពេលដែលយើងដាក់ទឹករួចហើយយើងចាប់ផ្ដើមបន្ថែមជាមួយនឹងម្ទេសចំពោះម្ទេសនេះយើងដាក់ដើម្បីជួយសម្លរបស់យើងឲ្យមានរសជាតិឆ្ងាញ់ហើយជាពិសេសក្លិនរបស់ម្ទេសនឹងជួយឲ្យសម្លររបស់យើងមានក្លិនឈ្ងុយមែនទែនបន្ទាប់ពីយើងថែមម្ទេសរួចហើយយើងគ្របទុកឲ្យពុះសិនបងប្អូនទៅពេលដែលយើងគ្របទុកមួយសន្ទុះហើយឃើញថាសម្លរបស់យើងពុះបានល្អហើយហើយក្លិនក៏ឈ្ងុយខ្លាំងផងដែរអញ្ចឹងហើយបងប្អូនអាចភ្លក់រសជាតិមើលតាមចំណង់ចំណូលចិត្តបើសិនជាបងប្អូនចូលចិត្តរសជាតិបែបណាបងប្អូនអាចបន្ថែមបន្ថយទៅតាមការចូលចិត្តបានហើយចំពោះសម្លរមួយមុខនេះខ្ញុំប្រើបន្លែមានត្រកួនបើសិនជាបងប្អូនអត់ប្រើបន្លែក៏បានដែរបន្ទាប់ពីដាក់ត្រកួនរួចហើយខ្ញុំបន្ថែមជាមួយនឹងម្រះព្រៅហើយនឹងម្ទេសបន្តិចទៀតគឺជាការស្រឃើញថាសម្លម្ជូរគ្រឿងសាច់ទាពងអង្ក្រងមួយមុខនេះបានឆ្អិនរួចរាល់ហើយបងប្អូនមានក្លិនឈ្ងុយមែនទែនហើយរសជាតិក៏ឆ្ងាញ់ខ្លាំងផងដែរបងប្អូនអាចសាកល្បងចម្អិនសម្លមួយមុខនេះបានបើសិនជាបងប្អូនចូលចិត្តសម្លមួយមុខនេះបងប្អូនកុំភ្លេចសាកល្បងចម្អិនញ៉ាំទាំងអស់គ្នាណាអរគុណបងប្អូនចំពោះការតាមដានទស្សនានៅមុខម្ហូបមួយមុខនេះបងប្អូនកុំភ្លេចជួយ like និង share ចំពោះមុខម្ហូបមួយមុខនេះដើម្បីទទួលបាននៅមុខម្ហូបថ្មីៗបន្ថែមទៀត